្រុងម្ចាំងការពិតមែនហេតុអីក៏ដឹងច្បាស់ម្ល៉េះហេតុអ្វីក៏វិភាគដឹងច្បាស់មែនក្នុងចិត្តរបស់ខ្ញុំអ្វីដែលខ្ញុំធ្វើខ្ញុំបានកាន់តែធ្វើឲ្យបាក់ណាមួយឡើយខ្ញុំធ្វើគ្រាន់តែចង់ជួយបងប្អូនខ្មែរកំពុងតែជួបបញ្ហាជាមួយនឹងទឹកចំនួនប៉ុណ្ណឹងព្រោះខ្ញុំយល់ថាខ្ញុំជាអ្នកចម្រៀងបើទោះជាបាក់ណាជាប់ក៏ខ្ញុំនៅតែជាអ្នកចម្រៀងដែរខ្ញុំមិនមែនជាអ្នកលេងនយោបាយទេអ្វីដែលខ្ញុំធ្វើដោយសារតែខ្លួនឯងធ្លាប់ជួបបែបហ្នឹងជួបប្រទះនឹងទ្រោះជាតិបែបហ្នឹងទើបដឹងថាពិបាកមែនគ្រាន់តែចង់ជួយខ្មែរដែលកំពុងជួបប្រទះនឹងទឹកចំនួនបន្តិចបន្តួចក៏ខុសដែរមែនខ្ញុំជាអ្នកជំនាញហើយក៏ជាមនុស្សស្រីគ្មានអីអាចជួយបានច្រើននេះក្រៅពីមានសម្លេងស្រែកសុំឲ្យជួយផងបើវាខុសខ្ញុំសុំទោសក៏ប៉ុន្តែខ្ញុំគ្រាន់តែបារម្ភបន្តិចបន្តួចនៅពេលដែលចូលខ្ញុំអញ្ចឹងអ្នកនេះគេថាខ្ញុំនៅខាងនោះអ្នកនោះគេថាខ្ញុំនៅខាងនេះអាចធ្វើឲ្យខ្ញុំគ្មានការងារធ្វើបើខ្ញុំមានការងារធ្វើអ្នកនោះចាំពុកម្ដាយខ្ញុំហើយមួយទៀតក៏លោកនៅនេះបងប្រុសម្នាក់និយាយថាខ្ញុំរៀនបញ្ចប់កុំចង់ធ្វើអញ្ចឹងហើយពាក់ព័ន្ធនឹងរឿងដល់ថ្នាក់រឿងច្បាប់ជាប់គុកខ្ញុំសូមឆ្លើយតបទៅបងវិញខ្ញុំរៀនអត់បានច្រើនក៏មិនបានរៀនចប់ដែរតែដោយសារលោកគ្រូសាខេមប្រងមានតែមកតែពីព្រៀនទេអ្នកណាមិនចង់រៀនល្អកន្លែងល្អអ្នកណាមិនចង់មានក៏តែខ្ញុំក្រតែខ្ញុំជប់រៀនខ្ញុំដើរលំពើតែទៅចង់រៀនអង់គ្លេសលួចរៀនពីខាវទៅក៏ត្រូវគេគប់ទៅក្បាលមកឯដាក់ជួបប្រទះរឿងចឹងអត់ដឹងទេដូចជាតែខ្ញុំដឹងថាជីវិតអ្នកក្រវាលំបាកមិនខ្ញុំចង់រៀនណាបងប៉ុន្តែគ្រួសារខ្ញុំដែរអាយុបរៀនច្រើនបានទេយើងគ្មានលុយស្រាប់បងក៏គ្មានតែជួយគ្រួសារដែរអពមណៃយើងអញ្ញមរៀនបានប៉ុណ្ណេះចាប់ទុកជាសម្ដែងរបស់ខ្ញុំហើយខ្ញុំក៏សប្បាយចិត្តដែលខ្ញុំកាន់មកជាកូនពុកម្ដាយរបស់ខ្ញុំទោះជាមិនបានរៀនច្រើនក៏ប៉ុន្តែមានកំណត់មានគូក្បាលសម្រាប់គិតមិនដែលនិយាយប៉ះពាល់ដល់អ្នកណាឈឺចាប់ហើយចាំបញ្ជាក់ទៀតថាអ្វីដែលខ្ញុំកំពុងតែធ្វើនេះមិនមានពាក់ព័ន្ធជាមួយនឹងបាក់ណាទាំងអស់ដោយសារតែចិត្តខ្ញុំចង់ធ្វើខ្ញុំស្រឡាញ់ខ្ញុំចង់ឃើញស្នាមញញឹមដែលអ្នកក្រអ្នកក្រគឺវេទនាណាយល់តតពាក្យថាអ្នកក្រក្រពេលខ្ញុំជាងនឹងអរគុណគេច្រើនណាចំណែកតែប្រាក់មានធ្វើសូមបងប្អូនទាំងអស់គ្នាចំណែកតែប្រាក់របស់ខ្លួនចំតែ1ដុល្លារ
សម្រាប់ពួកបងប្អូនយើងក៏ប្រទះជួបប្រទះនៅទឹកជំនន់ខ្ញុំក៏ដើរកាន់ធុងសោះមួយដល់ចូលគប់តក់តែខ្ញុំសប្បាយចិត្តដែលបងប្អូននៅនេះក៏មានចិត្តគាត់ជួយបើចំណែកបងប្រុសបានត្រឹមតែរិះគន់នឹងការនិយាយអត់ប្រយោជន៍យើងជាខ្មែរដូចគ្នាជួយគ្នាទៅខ្ញុំមិនបានធ្វើអីដែរទេខ្ញុំធ្វើនេះជឿចិត្តជប់ស្រឡាញ់ហើយចង់ជួយបងប្អូនទាំងអស់គ្នាត្រឹមតែបន្តិចបន្តួចតែប៉ុណ្ណោះអ្វីដែលខ្ញុំធ្វើក៏គ្មានពាក់ព័ន្ធនឹងប៉ាណាដែរនេះខ្ញុំទទួលបានតែប្រាក់ទៅហូបទៅតែក្នុងនេះក៏មានកដាមរៀលដែរនេះខ្ញុំរំជាក់ថាខ្ញុំទៅមើលដោយខ្លួនឯងទៅពេលខ្ញុំទៅខ្មែរខ្ញុំនឹងចុះជួយដោយផ្ទាល់ខ្ញុំស្រឡាញ់ខ្លួនឯងស្រឡាញ់គ្រួសារខ្ញុំតែចាំថាខ្ញុំធ្វើគឺខួរក្បាលរបស់ខ្ញុំចិត្តខ្ញុំបេះដូងខ្ញុំគំនិតខ្ញុំគឺចង់ជួយខ្មែរកំពុងតែជួបប្រទះទឹកចំនួនមិនបានបំរើឲ្យប៉ាណាទាំងអស់នេះគឺចិត្តរបស់ខ្ញុំអរគុណនេះខ្ញុំនឹងបញ្ជាក់ទៅពេលខ្ញុំទៅស្រុកខ្មែរវិញ